គឺធ្វើដំណើរ3ជុំនៅជុំវិញតុផ្លែឈើរបស់យើងហើយបាទកូនកន្លោះកូនកំមុំមកធ្វើដំណើរមកកាន់នៅឆាកតន្ត្រីបបាច់ផ្កាជាការបញ្ចប់នៅកម្មវិធីហើយយើងរំលែកជាបន្តតែម្ដង ចាពិតមែនហើយព្រោះថាតម្រូវការឲ្យទៅកម្មវិធីក្នុងថ្ងៃនេះចាកថាយើងធ្វើកាត់កាត់ខ្លីៗដើម្បីឲ្យពេលវេលាในការរំចាបានយូរដោយសារអីតែមេយើងក៏អត់រដោយថលទេថ្ងៃនេះចាឲ្យសូមគោរពអញ្ជើញទៅដល់ពុកម៉ែបងប្អូនដែលបានអញ្ជើញចូលរួមនៅកម្មវិធីថ្ងៃនេះចាចាឡើងជាសក្ខីភាពទាំងអស់គ្នាជារបងមាសរបងប្រាក់ជូនទៅដល់គូស្វាមីភរិយាថ្មីផងដែរចាដើម្បីឲ្យកម្មវិធីនេះធ្វើរឹតតែលឿនមានតែកម្មវិធីដែលហាមានតែពុកម៉ែបងប្អូនក៏ដូចជាភ្ញៀវក្រយោខាងកូនកំឡោះក្តីខាងកូនកំមុំក្តីចាមិត្តភ័ក្តិខាងកូនកំឡោះក្តីខាងកូនកំមុំក្តីចាចូលរួមទាំងអស់គ្នាជាមួយនឹងចាកថាកូនកំឡោះកូនកំមុំថ្ងៃនេះចាកថាជាការបោះនៅការលៀនភាពលឿនរបស់គាត់ផងដែរចា អរគុណច្រើនមកយ៉ាងហើយសូមគោរពអញ្ជើញវត្តមានមកភាពយើងអស់គ្នាបាទជាពិសេសតែម្ដងគឺយុវវ័យទាំងអស់គ្នាទាំងខាងប្រុសខាងស្រីបាទចូលរួមឲ្យបានច្រើនកកទាំងអស់គ្នាដើម្បីកម្មវិធីយើងកាន់តែសប្បាយរីករាយហើយកុំឲ្យកកន្លោះកកមុំគាត់ចូលរួមតែពីរនាក់ចឹងគាត់អៀនមកយ៉ាងហើយសូមគោរពអញ្ជើញមកជាពិសេសម្ដងគឺមិត្តមិត្តយុវវ័យដែលជាមិត្តភ័ក្តិរបស់កកន្លោះនិងកកមុំបាទសូមចូលរួមឲ្យបានច្រើនកកទាំងអស់គ្នាធ្វើម៉េចឲ្យបានយើងឈរឲ្យបានពាត់ជុំវិញទៅតុកបាច់ផ្ការបស់យើងមកតុកនំអត់តុកផ្លែឈើច្រឡំបាទយ៉ាងហើយគឺកម្មវិធីយើងគឺសប្បាយមែនទែនបើសិនអត់មានវត្តមានភ្ញៀវយើងទេបាទកម្មវិធីយើងគឺកាន់តែអស់បន្លាយយូរខាតពេលរំលេងសប្បាយបាទចឹងហើយសូមឲ្យភ្ញៀវយើងមកស្រោតស្រោតលឿនលឿនទាំងអស់គ្នាបាទឆាប់បានសប្បាយទាំងអស់គ្នា ចឹងចឹងសូមអនុញ្ញាតចាកថាមានបងប្រុសឬក៏បងស្រីម្នាក់ចាកថាគាត់ធ្វើជាការអ្នកដឹកនាំចាកថាជម្រាបហៅដល់ភ្ញៀវកិត្តិយសចាចូលរួមទាំងអស់គ្នាមកដើម្បីកម្មវិធីនេះធ្វើឲ្យបានរឿនលឿនចាកថាក៏យើងបានកម្មវិធីនៅការរំឆាប់បានរំតែម្ដងចាចាអញ្ចឹងសូមគោរពអញ្ជើញទៅដល់ចាកថាលោកតាលោកយាយចាកថាលោកពូអ្នកមីងចាបងប្រុសបងស្រីប្រស៊ីបាយប្រស៊ីគឺទាំងអស់គ្នាចូលរួមទាំងអស់គ្នាជាកម្មវិធីក្នុងការកម្មវិធីចាកាត់ផ្លែឈើក៏ដូចជាការបោះនៅផ្លែបាច់ផ្កាលៀនភាពលាវរបស់គូស្វាមីភរិយាថ្មីក្នុងថ្ងៃនេះផងដែរចាចាម្ដងហើយម្ដងទៀតចា អរគុណហើយហើយភ្ញៀវយើងចូលរួមច្រើនដែរហើយតែនៅខ្វះប្រហែលជា10នាក់អីទេទេបាទចឹងហើយសូមគោរពអញ្ជើញមកភ្ញៀវយើងអើភ្ញៀវក៏យើងដែលមានបំណងចង់ចូលរួមបាទសូមឆាប់ឆាប់បន្តិចមកដោយសារឥឡូវយើងមានមានភ្ញៀវខ្លះហើយតែនៅខ្វះបើសិនជាអាចបាន10នាក់អីទៀតល្មមមកគ្រប់តែម្ដង ចាបងបងបងប្អូនក៏ជាបងបងនេះបងប្អូនថានៅកន្លែងនេះចាខាងស្ដាំដៃនេះចាគេថាអាចកាសកាសចូលមួយគ្នាមកចាឲ្យឃើញច្រើនតិចមកចាគេថាយើងធ្វើកាត់កាត់តែម្ដងចាយើងកាសកាសគ្នាតិចមកចាចាចូលមកចា ហើយថ្ងៃនេះយើងកម្មវិធីរបស់យើងគឺយើង live ផ្ទាល់តែម្ដងមកចូលប៉ុស្តិ៍ ABC បាទ ចាហើយនៅក្នុងថ្ងៃនេះផងដែរចា ហើយពេលនេះផងដែរហើយផងដែរគឺពេលនេះបាទ ចាឥឡូវយើងកាសបានច្រើនតិចហើយចាគេថាយើងធ្វើតម្រូវការឲ្យដល់កម្មវិធីនេះបានលឿនចាអញ្ចឹងចាសូមគោរពអញ្ជើញចាគេថាអឺគ្រប់គ្រាន់ហើយប៉ុណ្ណឹងបានហើយចាដោយសារអីកម្មវិធីយើងថាកាត់កាត់ ហ្នឹងហើយ ចា ឆាប់បាន ហើយ សប្បាយទាំងអស់គ្នា ចាពុកម៉ែបងប្អូនក៏ដូចជាភ្ញៀវកិត្តិយសនៅថ្ងៃនេះចាគេថាស្ដាប់នាងខ្ញុំចាំបើសិនជាខ្ញុំទាំងអស់គ្នារាប់1 2 3ចាកងលកងកំមុំធ្វើប្រតិសិនជុំវិញនៅតុកនៅផ្លែឈើចំនួន3ជុំចា3ជុំនេះហើយចាគេថាយើងអត់មានអីទៀតច្រើនទេគឺឡើងមកលើវេទិកានៃឆាតតន្ត្រី ហ្នឹង ដើម្បីថ្លែងអំណរគុណដល់ភ្ញៀវនិងបងឲ្យផ្កាយកជាការតែម្ដង ហ្នឹងហើយចង់ដឹងថាភ្ញៀវយើងរូបណាដែលមានសំណាងទទួលបានបាច់ផ្កានិងបានកាដូពីកូនកន្លោះនិងកូនកុំមុំបាទ ចាចាឡើយត្រៀមហើយ ត្រៀមអូខេបាទត្រៀមទាំងអស់គ្នា ចាត្រៀមចាជ័យអង បាទជួយស្រែកទាំងអស់គ្នា សួរថ្ងៃនេះថ្ងៃជាវេលាល្អមែនអងគូស្វាមីភេទថ្មីកាត់ផ្លែឈើលៀននៅភាពលាវពុតជាមានស្រីសុស្ដីមែនអងបើមែនសូមសម្លេងហូរខ្លាំងខ្លាំងមួយមកចាកូនឡើងមកកំត្រៀមនៅខ្ញុំរាប់ជូន3ធ្វើដំណើរប្រតិសិនជុំវិញនៅតុផ្លែឈើចំនួន3ជុំចាត្រៀម1 2 3 បាទកូនកន្លោះកូនកុំមុំធ្វើដំណើរមួយមួយតាមចង្វាក់ភ្លេងសន្សំសន្សំជុំវិញនៅតុផ្លែឈើចំនួន3ជុំបាទហើយភ្ញៀវក៏យើងទាំងអស់គ្នាដែលនៅនៅតុបាទលើកកែវចូលទាំងអស់គ្នាដាច់ទាំងអស់គ្នាមួយដើម្បីស្ដារដាក់តកថ្មីចិត្ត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  បានមួយជុំហើយនៅពីរជុំទៀតចាមួយមួយណា មួយមួយកកន្លោះកកមុំ អអមួយមួយចាមួយមួយ អេកកន្លោះកកមុំទៅបញ្ញាប់មែនទៅបញ្ញាប់ទៅណាវិញ បញ្ញាប់បានបោះបាច់ផ្កាចាបានបីជុំហើយចាធ្វើដំណើរមកចាកថានៅតុកនៅចានៅផ្នែកនៅឆានត្រីតែម្ដងចាដើរស្រួលរសាយកន្លែងយើងយើងល្អបន្តិចចា មួយមួយកកន្លោះកកមុំមកល្អបាទតែជួយជួយទាំងអស់គ្នាអរគុណដល់ភ្ញៀវយើងអស់គ្នាក៏បានទៅណាណានៅទាំងអស់គ្នាបាទសូមជួយខិតមកមុខទាំងអស់គ្នាបាទកាសកាសមកមុខទាំងអស់គ្នាបាទត្រៀមទាំងអស់គ្នាទទួលនៅពរជ័យពីកកន្លោះកមុំគាត់ទៅទៀតនឹងមានកម្មវិធីបោះបាច់ផ្កាជូនដល់អ្នកមានសំណាងមកចាំទទួលបានបាច់ផ្កាផងដែរអរគុណចាប់ប្រជាស្រស់ស្អាតខ្លាំងណាស់កងកន្លោះកងមុំស្អាតអត់សូមគ្នាអត់បើសូមសូមសំឡេងមួយមកចាចង់ឲ្យកងកន្លោះកងមុំចាថើបមាត់គ្នាមួយអត់បើចង់ហូមួយអើឡើយកងកន្លោះកងមុំចាកុំឲ្យយូរអ្នកណាគេហៅថើបមាត់ទេណាគេហៅមិនចោះគេហៅបឺតបឺតហេឥឡូវអត់អឺរ៉ុបគេហៅបឺតតែខ្មែរគេហៅថើបខ្មែរគេហៅជក់បាទតោះឥឡូវចាសុំសុំសុំតែមួយទេដើម្បីដើម្បីកាមេរ៉ាចាប់ឲ្យជាប់ចំមាត់នឹងមាត់ចានៅលើវេទិកាឆាអន្ត្រីចាតែមួយនឹងហើយចាគេថាយើងបោះបាយផ្កាតែម្ដងឈប់ឈប់សួរសិនបើកកន្លោះថ្មិញអត់ដាក់ណាអូថ្មិញធម្មជាតិអីខ្លាចជាប់ហើយកកមុំចាថ្មិញធម្មជាតិដែរហ៎អូអូខេល្អអត់អីថ្ងៃមុនកកន្លោះកកមុំឲ្យបឺតមាត់នេះខំជាប់ថ្មិញចាកកមុំចេះឈរឈរចាអឺតម្រង់ទៅចាស់ត្រៀមមួយពីរបីចាអត់ទៅទេអាចជាប់អាចជាប់អាចជាប់ចាចាចារាក៏មុំជេចាក្នុងព្រឹកមិនបាន ឈប់មិនអីរត់ចូលឆ្នាំចាឈិតឈិតឈិតអត់ចេះផងចាអរគុណចាយើងទុកបនរំក្រោយចាអរគុណហើយឥឡូវនេះចាការ BB លៀនភាពលឺរបស់គាត់ចាគេហៅកងកន្លោះកងកំមុំក៏បាន BB រួចហើយចាគេថាអញ្ចឹងដល់កម្មវិធីในការបោះនៅបាច់ផ្កាប៉ុន្តែបាច់ផ្កាយើងមើលសុំចារៀងរៀងឆ្ងាយបន្តិចខ្លាចតែកងកន្លោះកងកំមុំបោះអត់ដល់អត់អីទេកម្លាំងកងកន្លោះនៅពេញមកក៏មើលសាច់ដុំគាត់គឺមើងតែម្ដងបាទយាយឡានថយក្រោយបាទបាទថយក្រោយក៏កន្លោះបែរមកក្រោយបាទអូយតឹងពោះដល់អត់ពីកេះមកកេះអីទៀតល្មមមកអស់មកណាខាងធីកាតើឥឡូវសម្លឹងមក LED យើងខាងក្រោយចាកាមេរ៉ាទៅអត់មានពវៀនទេអ្នកឆ្មាំមុខរូបអ្នកឆ្មាំរូបណា បាទត្រៀមទាំងអស់គ្នាបាទដល់ម៉ោងយើងប្រយុទ្ធហើយបាទតែណាកម្លាំងខ្លាំងលើកដៃបានខ្ពស់គឺបាន50ដុល្លារនៅក្នុងបាច់ផ្កានេះ OK ចាំបាច់បាច់បែវភ្លឺឡើងពេកទេដល់ពេលអញ្ចឹងឃើញ LED យើងអត់ច្បាស់ទេ អីហេខ្លួននេះខ្លួននេះរៀងស្អាតដល់ហើយខ្លួន ចាំងកូនកន្លោះអត់ឃើញចាចាំងមុខកូនកន្លោះចាចាំងមុខកូនកន្លោះអត់ឃើញភ្លើងអីគេអូភ្លើងប៊ីមភ្លើងប៊ីមអើភ្លើងប៊ីមយើង អាអូនឯងបិទប៊ីមហ៎អូហើយចាំងអីទៀត ចាំងភ្លើងកាមេរ៉ា នេះចាំងសម្រស់ខ្ញុំហ៎ អេកូនកំមុំស្អាតខ្លាំងពេកដល់ចឹងរៀងរៀងជះមកខ្លាំងណាស់ណាចុយនេះចា អរគុណមកត្រៀម អត់បានអី បាទត្រៀមទាំងអស់គ្នានៅខាងក្រោមបើហាមអ្នកនៅតូចបាទកុំឲ្យចូលខ្លាចគេ អូន ជួ អូនអូនទុយទុយងាកតិចអូនណាខ្លាចខ្លាចខ្លាចតែគេចាប់ទៅខ្លាចយើងដួលអូនណាអត់ដល់ពៅអត់តន់ដល់ពៅទេអូអាប អូនឯងទៅរើកំប៉ុង ហើយ ណា បើមិនលោកហើយ ហើយទៅដើមបាច់ផ្កាក៏លឺ50ក៏លឺ50ដុល្លារមកវូមក អបើអងាកតិចណាកូនណាទុយណាទុយទុយទុយអូនអីតិចចាស់ហើយ រើកំប៉ុងអូនរើកំប៉ុង មុខតិចចាខិតមុខតិចណា ពូទទួលទិញណោះបាទ200 3000ណា ចាស់ហើយនៅកាមេរ៉ារួយហើយ OK ចាភ្លើងយើងចាប់ដើមបើកមកវិញ បាទឱកាសមានឱកាសប្រាក់ឲ្យត្រៀមទាំងអស់គ្នា50ដុល្លារបានមួយឈុតបាទ ចាមិនសភ្លើងចាខាងខាងនេះចាចាត្រៀមត្រៀមខាងក្រោមត្រៀមណែត្រៀមណែមើលសិនស្លឹងសិនថាត្រូវបាននរណាហើយស្អីនោះកន្លោះហ៎កន្លោះពុតហីច្បាស់អត់កន្លោះហ៎អូអូខេតោះឥឡូវត្រៀមមួយទៅហើយអូអាណិតអ្នកខាងនេះខិតមកខាងនេះទីមកអឺអាពៅឯងថតចុះថតឡើងមើលគ្នាណោះចង់បានចាំបាច់ផ្កាក៏លែងបានចាំបាច់ដែរមួយពីរណោះបងស្រីថា3ណោះគប់ឲ្យដល់ឆ្ងាយទីដល់បងស្រី អូនហើយអ្នកថតដល់មើលមើលយ៉ាត់នៅតែជើងណា 2គីឡូបាយទៅហើយ អូទៅហើយ តើយើងរកបងសិនណាយេរកធ្វើដូចយកដឹងអីចឹងណា គម្រងផ្កាពូងសូមបួងសួងដល់អង្គអិនព្រំ អើ គម្រងផ្កាពូងសូមបួងសួងដល់អង្គអិនព្រំ បាយ បើស្រីណាជាគូនឹងខ្ញុំបើស្រីណាជាគូនឹងខ្ញុំហូនាំផ្កាឲ្យជួបនាងសុំទឹកហូនាំផ្កាឲ្យជួបនាងបើមិនមែនគូសូមទឹកហូផ្កាបងយាង អើយបើមិនមែនគូសូមទឹកហូរមកក៏បងមាន បើស្រីណាគូអ្នកចម្រៀងបើស្រីណាគូអ្នកចម្រៀងសុំទឹកហូគៀងផ្កាឲ្យជួបសុំទឹកហូ ជើញអ្នកណាជួយផ្កាបាន បាទហើយសុំតែចាំបាច់ផ្កាបានមិនហើយហើយអ្នកអត់បានសុំ scan មើល ចា អត់មានចុកកបួលកន្លែងណាទេអត់អីទេណា ចាសួស្តីអូនចាសួស្តីតែឈ្មោះអីដែរឈ្មោះអីដែរអូនឈ្មោះអីដែរ ឈ្មោះប៊ុនថង ប៊ុនថនចាអាយុប៉ុន្មានហើយឆ្នាំថ្មី 22 22ចា22យើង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 ចូលហើយ អេស្មា ចា ស្មាឈ្មោះស្រោមផាតមក មិញមានប៉ុន្មានអ្នក3នាក់ឯង3នាក់នរណាគេខ្លះ1 2 3 ឡើងមកចុះខ្ញុំខ្ញុំឃើញសបើមកមិនស្វាក់ស្វែងឡើងហ៎ មិញឡើងចេះហើយមិញ ដោយសារអីដោយសារតែគាត់ប្រឹងមែនតើណា បាទ ចាប្រឹងមែនតើអញ្ចឹងខ្ញុំចង់ចង់ឃើញមុខ មែនទេគាត់ក៏ចង់បានគូហើយនឹងអនុស្សាវរីយ៍ជាមួយកូនកន្លោះហងមុំមែនគាត់លឺ50ដុល្លារគាត់ប្រឹងណាមែនណា ចាដោយសារអីដោយសារតែគាត់ទៅថាគាត់ចង់បាននៅគូសកលមិនមែនចង់បានលុយទិញទួយហ្នឹងទេចាឲ្យមិនកាមេរ៉ាមិនថតជាប់អត់ជាប់បានទេកុំភ្លេចដាក់នៅពេលនៅ feel ចានៅនេះយើងហ្នឹងពេលតែចាក់មើលទៅសោចហើយបានសោចហើយចាឥឡូវឥឡូវសុំម៉ៃគាត់ហ่ะចាសួស្តីបងអូនប្រុសចាឈ្មោះអីដែរ ឈ្មោះខេន ខេន ខេម ឈ្មោះខេមឬខេនខេន ខេន ខេនចាយអាហើយមិញឃើញតែ3ឥឡូវឡើងមក4លោកច្រើនម៉េះហើយច្រើនម្លឹងម្លឹងហើយមានលុយធៀបណាឲ្យអត់ឲ្យធៀបទេ ហើយ ប៉ុន្តែបើឡើងមកនេះខ្ញុំមាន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 ន័យថាអឺក្នុងការឡើងមកយើងអាចបានបាច់ផ្កាយមែនអត់ប៉ុន្តែដោយការសំណូមពរពីខាងរដ្ឋមន្ត្រីដោយសារមកខ្ញុំឃើញខ្ញុំឃើញខ្ញុំឃើញស្វាស្វែងមែនតើមុននឹងឡើងមកអត់បានកដោទេតែបានកដោមួយបើអ្នកណារំស្អាតខាងក្រមន្ត្រីសម័យនឹងឲ្យកដោវិញ អូ អូខេអត់ លវ៉ៅបីជើងបានហើយហ្នឹង ហើយដល់ថ្នាក់អីដល់ថ្នាក់អីឡើងឡើងបើកបីជើងហ្មងណាមើលស្បែកជើងគាត់ឡើងឡើងបើកលើកឡើងមើលលើកឡើងមើល ហើយណាអូយកំមុំកំមុំនៅស្រុកយើងនឹងល្មមមើលឃើញតែលោកអើយគ្នាប្រឹងប្រឹងមែនតែនហ្មងណាចា បើជឿជាក់បើជឿជាក់ទាំង4នាក់សិតតែកន្លោះទាំងអស់ ចាឥឡូវឥឡូវយើងដល់គ្នារំលើឆាកមួយហ្នឹងណាហើយចេះបត់អីទេចេះបត់អីអត់ឡើងមកហ្នឹងអត់មានចេះអីសោះហ្មង អូមើ ប្រឡងស្ងោសត ស្ទើពាក់អាវកលុងពុំបាទហ្នឹងអ្នកចេះគ្រប់គ្នាបាទ អូចេះចាអញ្ចឹងអឺសូមជូនកដោទៅដល់អឺបងអូនប្រុសសិនទៅចាចាអញ្ចឹងខ្ញុំទៅក្រោមខ្ញុំជូនកដោគាត់ណាអញ្ចឹងឲ្យបងអូនប្រុសចាគេថាជូនចាប់ជូនពរដល់អឺអឺចាកងកលកមុំចាអានេះតាហ្នឹងគឺຕົកចាទៅខ្លួនឯងចាជូនពរដល់កងកលកមុំទេ អឺជាដំបូងខ្ញុំជូនពរឲ្យបងប្រុសនិងកូនកំមុំ ចា ទទួលទានស៊ីមានបាននិងឆាប់មានបត់ អស់ហើយអស់សាធុសាធុចង់បានអត់ចង់បានអត់ នៅឯង នៅទេចាចាខិតឥឡូវឥឡូវឥឡូវអ្នកដែលចាប់បាញ់អឺបាញ់អ្នកដែលបានរៀងនេះមិញចូលទាំងអស់គ្នាតោះបានអប៉ោះដោយសារអីយើងនឹងមានវត្តមានថាយើងអស់ស្បែកជើងមកគូតោះតម្លាក់លេងតិចចាខ្យល់ខ្លាំងតម្លាក់តិចមក លាក់ឆាតម្លាក់អូនអាមួយមួយអាពើ10មេក្លូបាទ ចាអញ្ចឹងអ្នកថតចាបងកាមេរ៉ាចាថតទៅឲ្យសង្ហាណាឲ្យលយ ហើយថ្ងៃនេះក៏កន្លោះក៏កមុំក៏រៀបអាពាហ៍ពិពាហ៍បើផ្អើលដល់ឋានប្រអិនបាទអត់ដែលភ្លៀងសោះថ្ងៃនេះដាក់មកមេមកហ៎ ចារសាយដោយសារតែសម្រស់កងកំមុំស្អាតពេក អានេះដូចដូចបាច់ផ្កាពីលើមេឃមកអញ្ចឹងណា ចា វាប្រយប្រយ ចារួចនៅកាមេរ៉ាហើយហើយចាអរគុណច្រើនចាហើយកងកលកុំមុំអាចទៅក្រោមបានចារសាអីដោយសារតែមេឃវាអត់សូវស្រួលទេ ហ្នឹងហើយ